ជនដែលមានប្រជាប្រិយភាពជាងគេណាគឺសម្ដេចកាឡាហោមសខេងទទួលស្គាល់កុំបដិសេធការពិតត្រូវហ៊ានទទួលស្គាល់ការពិតគឺសម្ដេចកាឡាហោមសខេងដែលមានប្រជាប្រិយភាពជាងគេអញ្ចឹងបើគាត់មិនបើសម្ដេចដេជោមិនអាចទប់ទល់នយោបាយអាមេរិកបានដោះស្រាយសភាអឺរ៉ុបដាច់អនុគ្រោះពន្ធ EBA បានហើយនឹងនយោបាយដតៃទៀតគាត់ដោះស្រាយសពបញ្ហាបានអានឹងវាអត់អីប៉ុន្តែបើដោះស្រាយមិនបានជំរឹះដល់ល្អគឺមានតែសម្ដេចកាឡាហោមសខេងទេដែលឡើងទៅគាត់ប្រគល់ឲ្យទូនីតិនាយករដ្ឋមន្ត្រីទៅសម្ដេចកាឡាហោមសខេងឧទាហរណ៍ប្រសិនបើដល់ពេលនោះសួរថាគ្រូសាដៃជោអាចរស់នៅសុខទេថាសុខសានហើយបកប្រជាជនបែកបាក់ទីក្នុងទេថាអត់បែកបាក់ទេបើសម្ដេចកាឡាហោមសខេងនៅកាន់បានទាំងអស់ពីពួកគាត់កាន់ច្វាយខេត្តរងថ្ងៃគេហៅក្រសួងមហាផ្ទៃគ្រប់គ្រងលើផ្ទៃប្រទេសអញ្ចឹងគាត់ដឹងទាំងអស់ច្វាយខេត្តណាមិចអ្នកណាមិចគឺនៅក្នុងដៃគាត់ទាំងអស់ណាក្រសួងមហាផ្ទៃនឹងស្រាវជ្រាវដឹងទាំងអស់ក្រសួងណាមិចឲ្យគាត់មានអធិបុលនៅក្នុងមានសពគុណសម្បត្តិសមត្ថភាពគុណសម្បត្តិអ្វីៗមានគ្រប់បែបយ៉ាងអញ្ចឹងបើឲ្យអ្នកផ្សេងឡើងអាចថាមានភាគីខ្លះមិនស្ដាប់ឬក៏ថាអាចមិនសប្បាយចិត្តដោយចំណុចណាវាអាចទៅជារឿងបែកបាក់ទៅចុះចូលខាងនេះខាងនោះឧទាហរណ៍ដល់ពេលនោះប៉ុន្តែបើឲ្យសម្ដេចកាឡាហោមសខេងឡើងអត់បែកបាក់ទេផ្ទៃក្នុងនឹងគាត់គាត់តែផ្ទៃពីទូនីតិគាត់តាពី3ឆ្នាំ4 5ឆ្នាំទៀតបើសិនជាគាត់ដោះស្រាយអត់ចេញគាត់ផ្ទេមកសម្ដេចកាឡាហោមសូខេងគ្រូសាតកូលហ៊ុនសុកសានទាំងអស់អ្នកណាមករឿងអ្នកណាមកបៀតអ្នកណាមករើខុសត្រូវអត់មានទេណាអត់មានទេក៏ប៉ុន្តែបើគាត់ទប់ទល់នឹងនយោបាយអាមេរិកមិនបានទេប្រសិនបើគាត់មិនអាចដោះស្រាយបញ្ហាគេផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA ជាដើមនឹងបញ្ហាគ្រប់យ៉ាងបើសិនជាគាត់ដោះស្រាយមិនបានទេសួរថាបើសិនជាបកប្រឆាំងមានវាសនាមកធ្វើជានាយករដ្ឋមន្ត្រីសួរថាត្រកូលហ៊ុនរស់នៅបានទេបានទេមិនសុខទេគេថាឥឡូវគេថាហើយខ្ញុំមិនគុំគូនទេនយោបាយយើងមិនគុំគូនយកខ្មែរណាជាសត្រូវទេសពបែបសពយ៉ាងប៉ុន្តែនៅពេលដែលគេកាន់អំណាចនៅពេលដែលគេកាន់អំណាចគេថាគេមានគុំគូនឯណាគេគាត់តែនិយាយផ្លូវច្បាប់គេយកផ្លូវច្បាប់មកដោះស្រាយតើណាចង់មិនចង់គេនឹងសើរឿងទាំងអស់ស៊ូតកូលហ៊ុនរស់បានទេអាចរស់នៅកើតទេប្រសិនបើពេលនោះมันអាចទេណាហើយចូលបើឲ្យអង្គអ្នកដតីមេដកកំដតីក្នុងជួរគណៈបកប្រជាជនកាន់ហើយវាអត់សូវមានស្ថិរភាពវាទៅជារបូតវិញមិនមែនជាសម្ដេចកាឡាហោមទៅជាអ្នកផ្សេងហើយវារង្គោះរង្គើទៅជារបូតវិញវាជាការផ្សងសម្ដាងពេកណាប៉ុន្តែបើសិនជាគាត់ដោះស្រាយមិនចេញសម្ដេចនេះចូលដោះស្រាយមិនចេញប្រសិនបើណាសម្ដេចកាឡាហោមសខេងមិនជាជំរើសដ៏ល្អបំផុតហើយសម្ដេចក្រឡាហោមសខេងកាន់ការប្រសិនបើអាមេរិកក៏មិនដាក់ទណ្ឌកម្មទីដែរសភាអឺរ៉ុបក៏គេមិនផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធដែរបកប្រឆាំងក៏អាចរស់នៅជាមួយបានដែរណាអ្វីដែលមានកន្លងមកហើយរក្សាសមិទ្ធផល7មករាសមិទ្ធផលសម្ដេចដេជោកសាងគណៈបកប្រជាជនកសាងបានមកជាង40ឆ្នាំនេះនៅរក្សាបានទាំងអស់ថាម៉េចលើបាទថាម៉េចខុសដែរកន្លែងណាខុសច្បាប់មានញុះញង់ឯណានេះបំណងនិយាយចឹងដែរគិតថាសម្ដេចក្លាហោមសខេងនឹងគឺជាសិលកាត់មួយបើនិយាយពី B វិញគេថាសិលកាត់មួយដ៏សំខាន់ណា
្លឹកអាចមួយដ៏សំខាន់មានខុសអីមានខុសច្បាប់កន្លែងណាមកសម្ដេចឲ្យជួក៏ដោះស្រាយបានគ្រប់បែបយ៉ាងគាត់ដឹកនាំទីទៅតែគាត់ដឹកនាំគាត់ចង់ផ្ទេរឲ្យពីណាពីនឹងតែជាទូទៅផ្ទេរឲ្យកូនគាត់ច្រើនជាងណាកូនគាត់ច្រើនជាងហើយអាដល់ហ៊ុនម៉ាណែតហ៊ុនម៉ានីហ៊ុនម៉ាណិតហ្នឹងណាហើយមានកន្លែងណាកន្លែងណាឥឡូវខុសច្បាប់កន្លែងណាណ៎មានអ្នកខមមិនថាបានហើយលោកអើយសម្ដេចកលាហំសរខេងមិនទទួលយកទេហីហើយយើងនឹងវិន័យក្នុងបេះដូងសម្ដេចអីជួបសម្ដេចបានប៉ុន្មានដងហើយអាត្មាក៏បានជួបសម្ដេចច្រើនដងបាននិយាយសំណេះសណាលមួយសម្ដេចហើយយើងនឹងជួបប៉ុន្មានដងហើយនោះអើយមិនមើលរឹកខ្លួនឯងសោះមកគេណាស្គាល់សម្ដេចកលាហំប៉ុណារៀនសូត្របានប៉ុណាយល់ដឹងនោះចេះវិភាគប៉ុណាចេះផ្លូវលោកប៉ុណាផ្លូវធម៌ប៉ុណាឯនោះចេះតែនិយាយបើយើងមករៀលទេក៏និយាយខ្វះគេអាគេជួបជាមួយថតជាមួយសំណេះសណាលជាមួយគេមិនទាន់ថាស្គាល់ចិត្តទាំងស្រុងផងឯងមកអះអាងជំនួសប៉ុន្តែនិយាយត្រូវ